này mai ao là chui mà đi trăm đam cá con hả chui nè con ôi chui mà anh lên hát anh lên tục vinh cái mã vinh nha ở nhân tình máu này tụi kia xem đẹp là bong bong và rút nơi Canada mình hay sang cái tên trên mà đăng kha nó không bị cô đi nói đấy con này plan thơ của mẹ đâm chấn ở vị sở nơi còn lại biết nó khó cô vẫn còn miếng này như cái này chấn còn đang mỗi cái hình cầu của mình thì con này thì là một tô máu nhưng mà thôi nó không đi tốt với còn lại với là o chiên còn lại xem nghe thì chùa anh ấy việc ai đâm ca còn bán việc cho đâm còn lại sẽ làm cho bà này cũng không biết cứ mà cái chiên vật của bằng cái tân còn biết này không biết mà bây giờ đi haiคือcon này tính rằng nhưng mà thôi video của hai của ông này pika đâm lại rồi có đâm ca tịt đây nghĩ xuống đó này này cứ sẹp đâm lại rồi có dương đâm cay và nó hot dương chỉ đây vậy rồi của tham mưu tới của việt sa đây bây giờ đâm hết tờ bài ní nhung vậy đó nhung roi vui tờ bài dùng quê với people kia chọn tờ lại về nhung roi khơi tờ lại hiện nay hay tờ bài được lấy á hay vậy tới của nó miên của chơi đây bên đây nhung chơi vì những play hay ở xã A tiền chẳng ấy hay nhưng trong ăn tổ so tổ chơi vì mình không mà tập cô hình chơi mà là trực tiếp xây dựng tổ so về đảng các hình tình chẳng ở nước cái nghe ở nước cái má như các của một nít viên pì cuộc cái môi cô hình một hai môi hay là cô so mùi hay có sao mơ tới lụa đặt chỉnh kê tam năm khơi nhé ngày trước bên này tụi vô máu chặt mơ phong thì của đời xa ta pe dân tinh trắng hạn đi nhôm của dân tinh mọc bay trắng miên muối để miên cục hạt tụi nó khương bà đà viên nó việc bà trắng nhôm đạo việc chỗ của ca thì trắng tới nhôm vô tới ao thì đi về nước của đời xa vô tới đâu kia bên nhất dạng kê tam nữa này tại vì ăn màu cục hạt còn ở đây cái khác bị ai miên phong sẽ lại ai trắng á cho người để con đi ai check mở bàn hay muối tiết nó pe miên people trắng nó pe đặc biệt đã nên cho mình học của soi nè nó đó này hay muối tiết của bài viết dùng qua cái tam pe để đạo nghe tính anh ấy dùng rồi vô anh trắng đâu miên đợt sai sen miên tay hiện tại lại không như trong vẽ cái đá luôn anh ấy dùng rồi khơi nó sẽ nó Canada to nhưng rồi khơi nó không bị bố á tại lại viết đôi chỉ 50 bộ phận sầm buồn cao buồn một cột trắng website xin cho để nhầm rồi mới khơi vài clay hết clay chuyện nó mới như nào thầm rồi đâm rồi sao mới đá nên ngày cho người miền Tam thôi bởi vì buồn ấy hiện chỉ plastic gì còn đây là bây giờ này tổng như phơi hái mới tới lắp đôi plastic mới tới đôi sử dụng chơi đá hay sao sủa là đã phải cho cái này vậy ta cái miền vì là biết prap ở đây là cái này đã phải cho cái này nó nặng trắng hayสำหรับเนี่ยได้กอดเพชรในขนมปังดาคือยกปลาเพชรปีพิซซ่าปลาให้น้องเลยจังเอาไว้เพชรในลูกนกนงนี้คือเก็บมีดพิซซ่าองเลยเพราะหนึ่งพิซซ่าปลาเพราะจังเบอร์ซันจีในตอนนี้ได้กอดเจ็ดพิซซ่ามือหน้ามือตามพิซซ่ามันก็พิซซ่าเชนเก้จนไอ้ตั้งบัตรอย่างที่ได้ยงได้ยงยงมาอย่างสบานแอนนะจะเจอมือแต่ลูกเนี่ยมือแต่ลูกไปสวยจะให้เลื่อนเตียนจังมินจราอยู่เลยเนี่ยดอกเนี่ยจะพามวยนะสวยจริงมันสมัยเวิร์กแอดแต่ตามมันก็เป็นแท้แอดดำเรื่องดำตลาดในสมัยยำนัดเตะให้จังตะเวียสวยได้ให้มือเทียบđấyคือยังติ่งđấyคือmột bờ cô nơi này miên ngay vậy rồiจังตะยำจับดำแต่มันยำดำได้ปัจจัยยำดำหนึ่งโทจังá hay vì mới tới Việt Nam và bây giờ đã đôi khi chẳng tất thì mới tới vì hiện sẽ là hành tích kêu kêu vào việcของnóng nhất ở này cái miền mèo cái miền cả đá dân mơ thì đây sâu lắm dân vừa chỉ vừa phân chỉ dân ngọt an ông lấy đây có bà rắn còn là mơ lúc có bà quỷ chồng nhưng mà đây mơ ở so đá nó mơ trong cái miền mèo phần nâng mắt tại dân mơ đóแต่ตามนั้นนะเด็กได้วิธีเรียกว่าสเต็ปที่1ที่2มันจังอ่ะเนี่ยให้เดี๋ยวถ้าเบียนมานี่มวยเตี้ยกันโก้เนี่ยđã cầm càoจัง
បើសិនជាអ្នកទាំងអស់គ្នានៅផ្ទះអូម៉ាថានៅផ្ទះជារបៀប condo ឬក៏ apartment អីពិបាកដាំបន្តិចអានេះហ៎ព្រោះបើសិនព្រោះពេលយើងស្រោចទឹកទៅវាធ្លាក់ទៅក្រោមណាគេមានមកភ្លេចម្យ៉ាងទៀតដែលយើងស្រោចទឹកទៅគេមានប្រដាប់ត្រូនៅខាងក្រោមដែរសម្រាប់នេះអញ្ចឹងតើយើងដាក់ដីផ្ទាល់ដែលយើងអាចស្រោចទឹកបានណាហើយបើអ្នកផ្ទះយើងនៅជាន់លើអីហ្នឹងពិបាកដាំបន្តិចអានេះនេះចង់ដាក់វាបញ្ចូលគ្នាមើលទៅតាម instruction កដាដែលគេដាក់ហ្នឹងណាហ្នឹងហើយអញ្ចឹងធ្វើមិននេះវាកែមក្រោមនេះឲ្យចុះទៅក្រោមពួកកន្លែងហ្នឹងកន្លែងយើងដាក់ចុងថង់ដែលយើងដាក់ដីអញ្ចឹងខាងនេះនៅលើអញ្ចឹងបើអ្នកទាំងនេះមានអាម៉ូដូចគ្នាហ្នឹងសម្រាប់ដែលគាត់រស់នៅស្រុកក្រៅប្រកបបានទៅទិញមកទៅមកដូចគ្នាហ្នឹងតាម website ខ្លះដែលអ្នកទាំងនេះឲ្យ order បានណាគឺដាក់អញ្ចឹងណានេះចំហៀងនេះគឺយើងអំពីនេះគឺយើងដាក់ចូលទៀតណានេះយើងដាក់ចូលក្នុងទៀតណាចឹងទៅគេមានយើងដាក់ឲ្យយើងចាប់ខ្ចៅដាក់ខ្ចៅវាចូលច្រឡោះពីហ្នឹងទៅវាស្ដាច់សម្រាប់ខ្សែហ្នឹងซึ่งបើសិនជាពេលយើងចាប់ឲ្យវាត្រូវនេះហ្មងគឺវាធ្វើមកក្លឹបស្អាតអត់មានសល់បាហាំងសល់អីហ្នឹងដាក់អញ្ចឹងមកគេដាក់ខ្ចៅវាទូគឺអ្នកទាំងនេះរងវាដល់ពេលដែលរងចូលចឹងទៅអាមុខនេះវាបើកអញ្ចឹងពេលយើងទាញមកវិញអត់បានទេណាអញ្ចឹងប្រយ័ត្នបន្តិចហើយបើសិនជាអ៊ំម៉ាអ្នកអស់នេះរងចូលទៅហើយជាប់បាននៅក្នុងនេះហើយវាចូលជាមួយនេះអានេះអត់បានជាប់អញ្ចឹងអ្នកទាំងអស់នេះយកទល់ល្វីណាយកទល់ល្វីមកពោះអានេះចេញមកហើយយកដៃយើងព្យាយាមយកដៃយើងរកពីខាងក្នុងមកឲ្យវាចេញបើមិនចឹងទេអាមុខនេះវារីកដល់ចឹងទៅពិបាកនេះអញ្ចឹងអាហ្នឹងព្រោះមុនហ្នឹងខ្ញុំអត់ដឹងថានៅពេលខ្ញុំបិទចូលអញ្ចឹងដល់ពេលអញ្ចឹងហើយវាមិនជាប់ដល់ពេលចង់ទាញមកវិញខ្ញុំដាក់ខុសទាញមកទៅតែអញ្ចឹងវិធីដែលធ្វើគឺយកទល់ល្វីពោះកន្លែងនេះណាហើយយើងយកដៃយើងក្នុងរុំពីក្នុងមកវាចេញមកអញ្ចឹងប្រើទល់ល្វីនេះសម្រាប់កោះចាញ់អានេះវាស្បិនស្រួលហ្នឹងផ្សេងក៏បានដែរក៏ខ្ញុំឃើញយកអានេះមកកោះរៀងស្រួលណាខ្ចៅពីហើយចូលទៅអញ្ចឹងទៅរួចមកនេះអញ្ចឹងដាក់បន្តទៀតធ្វើមិញអ្នកនរនេះធ្វើឲ្យខាងនេះគឺនៅខាងលើហើយខាងក្រោមនេះគឺសុខហើយគឺចាប់អញ្ចឹងមកហើយយើងចាប់ដាក់វែងមួយទៀតណាដាក់ទៅក្នុងទៀតណាសម្រាប់ទៅនេះបើសិនជាយើងរុំទៅគឺវាតង់វាអត់ចូលហ្មងគឺដឹងតែដាក់ខុសហើយអញ្ចឹងអ្នកនេះអាចគោះឡើងវិញណាគោះចេញឡើងវិញអញ្ចឹងតិចអញ្ចឹងណាពីព្រោះធម្មតាបើសិនជាវាត្រូវហ្មងយើងដាក់ចូលត្រូវហ្មងមិនហត់វាយឲ្យចូលទេគ្រាន់តែចុចទៅក៏ចូលទេណាអញ្ចឹងអានេះមកពីវាអត់ត្រូវកលឹះអញ្ចឹងធ្វើមិនឲ្យមុខវានេះរួមចូលគ្នាសិនចាំរុញចូលណារុញជ្រុងទាំងអស់គឺមិនដាក់ហើយអញ្ចឹងនៅសល់ចុងក្រោយទៀតគឺខ្ញុំគាត់ដាក់វាចូលមកហើយចុចខ្ចៅទៅវាជាការស្រោចទេហើយប្រទេសនេះគឺជាស្កប់គេសម្រាប់បិទជាមួយនៅពេលយើងដាក់ថង់នោះថង់ហ្នឹងដាក់ទៅសម្រាប់វាជ្រាបទឹកចុះទៅក្រោមហើយណាមួយការពារកុំឲ្យបើសិនជាយើងដាក់ដាំនៅលើស្មៅវាការពារកុំឲ្យស្មៅហ្នឹងវាដុះឡើងមកស៊ីជីជាតិបន្លែដែលយើងឬក៏ផ្កាដែលយើងដាំហ្នឹងណាគឺបើយើងដាក់នៅលើនិយាយទៅពីច្រើនខ្ញុំឮគេថានៅពេលដែលយើងដាំផ្ទាល់នៅលើឥដ្ឋការ៉ូគឺដំណាំល្អជាងយើងដាំនៅផ្ទាល់ដីអានេះខ្ញុំឃើញពីច្រើនពីធ្វើអញ្ចឹងហើយមើលទៅបានផលមែនផងដែលយើងសម្រាប់ដាក់នៅអត់នេះគឺធ្វើម៉េចឲ្យអានេះនោះវាចូលដល់នេះមកហើយមាត់ថងខាងលើគឺដាក់ឲ្យជាប់នឹងនេះអញ្ចឹងគេមានដាក់ឲ្យពេញមកនេះណាអ្នកនរនេះអាចដាក់ដីបបាយណាក៏បានដែរប៉ុន្តែពីច្រើនគេដាក់ដីទៅធំនេះឬក៏ធំនេះអញ្ចឹងតាមស៊ីសងបន្លែយើងទៅបើសិនអ្នកនរនេះដាំបន្លែប្រហែលជាមិនត្រូវការដីច្រើនពេកទេពីព្រោះដោយសារតែឫសរបស់បន្លែវាអត់សូវជ្រៅដែរអញ្ចឹងប៉ុន្តែបើសិនជាដាំក៏ដាំតែឆ្ងាវអីខ្ញុំគិតថាដាក់ដីឲ្យយើងច្រើនតិចទៅព្រោះវាមើលវាចុះទៅក្រោមអញ្ចឹងគីឡូនេះអ្នកទាំងនេះគឺសម្រាប់នៅពេលដែលខ្ញុំធ្វើហើយណាហ្នឹងហើយអញ្ចឹងគឺបានទេដាក់ថង់តែគេឲ្យមកទៅស្មៅក៏វាដុះឡើងមកអត់ការហើយជ្រាបទឹកច្រោះទឹកល្អហ្នឹងហើយដាំនៅលើស៊ីម៉ងក៏បានដាំនៅលើស្មៅក៏
ក៏បានដាំនៅលើដីផ្ទាល់ក៏បានដែរអត់មានស្មៅណាដែលវាអាចស្រូបជីជាតិបានពីបន្លែឬក៏ផ្ការបស់យើងទេហើយអានេះខ្ញុំធ្វើបន្ទាប់ហ្នឹងតែមុននេះដែលខ្ញុំធ្វើហើយដាក់ដីចឹងទៅខ្ញុំដាក់ដាំផ្កា This one I can grow all different type of herb. I thought that dress Some you of had them. that you're wearing right now, that skirt was a long skirt. I didn't know. A it was short a skirt. Huh? Short skirt. And this one is the mint. I grow mint separate because mint they are really invasive to other herbs, so you have to put them in a different pot. And this one is another plant of hydrangea, the white and the pink one. And this one I don't know what it is, but it has beautiful pink flower too. This one is lilac. It's gonna be purple and have the beautiful smell. Not beautiful smell. It smells really good. Our plant look good. Beautiful flower. How come your artichoke is bending over? I know. ស្អាតទេអ្នកទាំងអស់គ្នាមើលនេះការ What did you bring home? just ថងហោ Huh? ថងហោ Oh. ការ tulip ពណ៌សពណ៌លឿងហើយជើងជា Oh my ពណ៌ God! Look whose So- trouble is back. អានេះផ្កាកាឡាបនឹងចេញទៀតបានចេញអត់ទាន់ចេញទេហើយអានេះtulip ហើយអានេះខ្ញុំនឹងដាំដូចជាជីដូចជា herb អីនៅនេះហ្នឹងណាដាំបានខ្លះហើយអានេះsweet basil ហើយអានេះbarbecue onion ហើយនឹងមួយទៀតនេះស្លឹកខ្ទឹមជាដូចនេះព្រោះអានេះវាមានមើមអញ្ចឹងណាអានេះមើមអានេះមានមើមហ្នឹងស្លឹកខ្ទឹមយើងធម្មតាអានេះមើមដូចខ្ទឹមបារាំងអញ្ចឹងប៉ុន្តែខ្ញុំអត់ដឹងថាខ្មែរយើងហៅអីពីព្រោះពេលខ្ញុំទិញមកគេដាក់ barbecue onion អញ្ចឹងគាត់ថាមើមនេះរៀងតូចជាងខ្ទឹមបារាំងហើយរៀងវែងជាងប៉ុន្តែស្លឹកវារៀងកម៉ាប់ហើយនេះខ្ញុំបានបន្តហៃត្រេងជាបន្ថែមអានេះមកខាងទីនេះគឺហៃត្រេងជាពណ៌សដែរហើយអានេះហៃត្រេងជាពណ៌កាឈូកអានេះដល់ឆ្នាំក្រោយបានចេញរៀបពេញហ្នឹងអានេះលីឡាជាងក្លិនវាប្រហែលអូប្រហែលទៅយប់នេះគឺគ្រាប់ប្រសក់ណាដូចនៅខ្ញុំទិញនៅអញ្ចឹងគឺគ្រាប់ប្រសក់នេះកាលមុនគឺដាំដុះច្រើនហើយគ្រាប់វាមិនប្រកាសថាគ្រប់គ្រាប់ទាំងអស់យើងដាំទៅដងទាំងអស់ហ្នឹងណាមានគ្រាប់ខ្លះក៏វាងាប់ដែរអញ្ចឹងខ្ញុំដូចថាមួយអញ្ចឹងខ្ញុំដាក់ប្រហែលជា3ទៅ4គ្រាប់ទៅហើយចំនួនកាក់វាចេញកូនមកបានមែនអញ្ចឹងសុខចិត្តធ្វើមកយើងដាំឲ្យលើសស្រួលជាងយើងដាំខ្វះបើយើងចង់បានចំនួនកូនច្រើនមើលមេឆាឆៅចាក់អស់ហើយមើលអូតាម៉ាក់ថតអីបានទេយើងនឹងតែនេះមួយទៀតខ្ញុំអត់បានសាកដែរច្រើនចំណាយពេលរហូតដល់ជិត2ខែតម្រាំក៏បានផលដែរបដោះកូនហើយបានខ្ញុំដាក់នៅក្នុងនោះហើយបានខ្ញុំយកវាមកចាប់ចែកដាំនៅតាមខ្ញុំនិយាយទៅមកប្រឡោះនេះខ្ញុំដាក់តែកសក់ឯងព្រោះកសក់វាខ្ញុំដាក់ខាងចុងទៅនេះគឺជីដាក់ខ្ទឹមទៅចឹងទៅខ្ញុំដាក់ខ្ញុំដាក់កសក់ដែរត្រូវតែប្រហែលហើយจะបានតែ3-4កូនអីហ្នឹងមើលទៅវានឹងឡើងត្រប់វិញខ្ញុំទិញឈើនេះយកមកដាក់ចឹងទៅវាអត់ញ៉ៃដល់គេផ្សេងតក់នេះខ្ញុំធ្លាប់ដាំកាលពីឆ្នាំមុនណាកាលមុនខ្ញុំកូននេះមកដល់កើតគឺផ្លែល្អមែនតើសូម្បីតែថ្ងៃក៏នឹងបានពាក់កណ្ដាលហើយវាសូវមានថ្ងៃចាំងមែនប៉ុន្តែនៅផ្លែបានហើយផ្អែមអញ្ចឹងខ្ញុំចង់សាកដាំនៅនេះវិញពីព្រោះនៅនេះវាមានថ្ងៃច្រើនអញ្ចឹងខ្ញុំនឹងបដោះកូនហើយអានេះគ្រាប់ខ្ញុំសាលពីឆ្នាំមុនខ្ញុំទិញព្រោះឆ្នាំមុនខ្ញុំឆ្លងទៅលើបានដាំអញ្ចឹងខ្ញុំនឹងចាប់ដាំហើយចាំមើលវាបានផលប៉ុណ្ណាអញ្ចឹងអញ្ចឹងមកប្រឡោះនេះខ្ញុំនឹងដាំ rosemary ហើយបរិសាទទៅខ្ញុំដាំទៅពេលយើងចង់ប្រើវាសិនពេលយើងធ្វើសាច់គោជៀន